ខ្ញុំបាទហ៊ុនសេរីវត្តសូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ជាទីមេត្រីមានការព័ត៌មានសំខាន់សម្រាប់ថ្ងៃសុក្រទី លំដាប់តទៅនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដានៅថ្ងៃសុក្រនេះតំណាងរាជបកប្រឆាំងមួយក្រុមបានបន្តចុះសួរសុកតុកសកម្មជនរបស់ខ្លួនដែលកំពុងជាប់ឃុំនៅពន្ធនាគារព្រៃសរក្រោយចេញពីសួរសុកតុកមន្ត្រីជាន់ខ្ពស់មួយរូបរបស់គណៈបកនេះបានអះអាងថាអ្នកដែលកំពុងជាប់ឃុំជំរុញឲ្យបន្តស្វែងរកជួបបកកណ្ដាលអំណាចដើម្បីបានដោះលែងពួកគេឲ្យបាននៅក្រៅឃុំបន្ថែមពីនេះទៀតមន្ត្រីជាន់ខ្ពស់បកប្រឆាំងដែលបានចូលទៅសួ
ក្នុងយុទ្ធនាការនៃការឃោសនាបោះឆ្នោតរីកាព័ត៌មាននេះដោយលោកញឹមសុខខន មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិបញ្ជាក់ជំហរថាគណៈបកនេះអាចនឹងបដូរឬក៏ដកចេញនៅសារនយោបាយដែលថាដូរមេឃុំបំរើបកដាក់មេឃុំបំរើរាជចេញវិញប្រសិនបើតុលាការឬក៏មន្ត្រីជំនាញរកឃើញថាពាក្យពេចន៍នេះធ្វើឲ្យប៉ះពាល់ដល់សង្គមមេនូការពីថ្ងៃទី 2 ខែមីនាគណៈបកប្រឆាំងបានប្រកាសថាគោលនយោបាយជាអាទិភាពចំនួន 5 ចំណុចមានទាំងពាក្យថាដូរមេឃុំបំរើបកដាក់មេឃុំបំរើរានិងត្រូវយកទៅឃោសនារកសម្លេងឆ្នោ
ខំបំពេញការងារបំរើប្រជាពលរដ្ឋនៅថ្ងៃទី17ខែមីនានេះប្រធានក្រុមដំណាងរីគណៈបកសង្គ្រោះជាតិលោកសុនឆៃប្រាប់អ្នកសារព័ត៌មានក្រៅចូលសួរសុខទុក្ខសកម្មជនរបស់ខ្លួននៅពន្ធនាគារព្រៃសរថា គណៈបកនេះនឹងពិចារណាដកពាក្យនេះចេញវិញបើតឡាការឬក៏មន្ត្រីជំនាញមិនអនុញ្ញាតឲ្យប្រើប្រាស់អំឡុងឃោសនារោគសម្លេងឆ្នោតនោះព្រះសង្ឃរិះថាស្លូកែនគឺពាក្យស្លោកពាក្យស្លោកមិនមែនជាពាក្យដែលជាផ្លូវការឬក៏ជាពាក្យអីដែលនឹងធ្វើឲ្យពិបាកនឹងដោះស្រាយទេបើសិនណាជាតឡាការឬក៏ស្ថាប័នមានសមត្ថកិច្ចពាក់ព័ន្ធទៅនឹងពាក្យស្លោកឃោសនាថាវាអត់ត្រឹមត្រូវវាប៉ះពាល់អីនោះគឺគណៈបកសង្ឃរិះ ជាតិនឹងសម្រាប់ទៅតាមនឹងមិននឹងទៅទឹងទេក៏ប៉ុន្តែការផ្សព្វផ្សាយអីនោះវាដល់គ្រប់ទិសទីអស់ហើយនឹងយើងទៅដកពលរដ្ឋឬពាក្យហ្នឹងក៏ទៅដកមកវិញវាអត់ការប៉ុន្តែគណៈបកសង្គ្រោះជាតិនឹងរៀបចំគោលនយោបាយ5ចំណុចដែលចែកចាយទៅពលរដ្ឋហ្នឹងមិនមានចែកពាក្យស្លោកទេបាទ ในน้องเพียกนาปะปะจีจุนกัมปะจีลูกสกอิสานอ่างทาการเลือกล่างระบบลูกสัญชัยลูกทาจีทราบวิจิตรมุ้ยได้กนาปะปะจีจุนกัมปะจีจังบานยืมเงินไปเงินจัดตำนากรอยจังตั้งกอดเต้บุษนาจีกอดบอกหายวิจิตรกาลอหายยืมทรัพย์คุ้มมาตามปัจจุบันกลุ่มน้องมันเอาเงินอะไรในขนมสังคม บ้านแต่เปรียบปอนดึงมีคุ้มจราจรปอนเนี่ยต่างๆนี่ฉันเวียมันกลัวถึงบ้านนั่งที่สร้างนโยบายโดยมีคุ้มบำราปะดะมีคุ้มบำราเรนี้คณะปัสติมนุได้ดักน้อมโดยลูกกรรมสถานอภินุทลอบปราประอมลงโฆษณาโรคสำเร็จชนะจิรุรกรมประชาคมสังกัดต่างเปลี่ยนนัดมุน ก็ปัจจัยสารนโยบายมุ่ยคลีนี้ปะการนำนาจหะมันจับร้อมนึ่งประมีนดังลางดอตลากาโดยปีดีจีจางนากระดอยเนี่ยตามด้านสังคมบานบางแห่งเตสนับเซิงคณีตะลือการลุบเจ้าสารนโยบายท้าโดมีคมบำราปะดะมีคมบำราเรนีเนี่ยคลาสยุลธาการลุบเจ้าสารนโยบายนี้อาจถือเอาเนี่ยควบโตรคลายุลธาปะประชังหะมีจมโหตุนจรีตามกากรมริมระบอบปะการนำนาจ ก็ปัจจัยเนี่ยคลาสเปลี่ยนยุลธาการกายสำรวจแบบนี้ถือเอาสถานการณ์นโยบายวลตรอกเพียบสงบสงัดที่นี่ดำเนินการบอชนาทได้ขัดจิตมาดอลขยมยมสกอนวีโอดีพนมเปิง
កាលពីម្សិលមិញមានគ្រោះធម្មជាតិមួយកើតឡើងនៅក្នុងខេត្តបាត់ដំបងដែលមានខ្យល់កន្ត្រាក់លាយឡំជាមួយនឹងទឹកភ្លៀងបានបោកបក់បណ្ដាលលើផ្ទះពលរដ្ឋមួយចំនួននៅក្នុងខេត្តនេះរងការខូចខាតអស់ជាច្រើនអស់ជាង10ខ្នងខណៈក្រសួងធនធានទឹកនិងឧតុនិយមប្រកាសថាកម្ពុជានឹងមានភ្លៀងធ្លាក់កក់ខែចាប់ពីថ្ងៃទី17ដល់ថ្ងៃទី28ខែមីនានេះរីឯការព័ត៌មានបន្ថែមដល់លោកខុនសុគន្ធ ផ្ទះប្រជាពលរដ្ឋប្រមាណ10ខ្នងនៅក្នុងឃុំបឹងប្រាំស្រុកបាវលខេត្តបាត់ដំបងត្រូវខូចខាតទាំងស្រុងដោយសារខ្យល់កន្ត្រាក់លេីឡំទឹកភ្លៀងកាលពីយប់ថ្ងៃទី6ខែមីនាម្សិលមិញលោកអូលីយ៉ាន់ដែលអះអាងថាជាតំណាងពលរដ្ឋ109គ្រួសារក្នុងឃុំបឹងប្រាំប្រាប់ VOD ថាកាលពីល្ងាចថ្ងៃទី6មីនានេះកាលពីល្ងាចថ្ងៃទី6មីនានេះផ្ទះប្រជាពលរដ្ឋប្រមាណ12ខ្នងរួមទាំងសាលារៀន1ខ្នងទៀតនៅក្នុងឃុំ
ខ្ញុំគិតថាសរុបអ្នកលូលេងអ្នកបាក់បែកទីទីអត់និយាយទេទាំងអស់មកតំដប់ខ្នងតង់សាលារៀនហើយប្រគួតដែរតុបទឹកអាក្លាចាស់អីនឹងអស់ទាំងអស់ចំណោះទាំងអស់នឹងដៃគោលទាំងអីខ្មែរសាលាដែលទិញដាក់សាលានឹងក៏តោទាំងអស់ទីទៅអត់មានណាជួយទេឃើញមុខខ្មៅអែមនេះនេះខ្ញុំពុំតើមើលនឹងតើមើលបងប្អូនខ្លះតោក៏បាំងដែរដេកក្រោមគោយន់តោអាខ្លះនឹងក៏បាំងតាមដើមឈើតោក៏គ្នាបីដេកទៅ ពលរដ្ឋម្នាក់ទៀតអ្នកស្រីជួនផូលីនិយាយថាផ្ទះអ្នកស្រីមានទំហំ6គុណនឹង7ម៉ែត្រត្រូវខ្យល់កន្ត្រាក់បោកបោកខូចខាតទាំងស្រុងដោយដួលរលំប៉ឹងដំបូលនិងខូចខាតផលដំណាំមួយចំនួនទៀតផងដែរអ្នកស្រីបានអំពាវនាវសូមឲ្យរដ្ឋាភិបាលនិងសប្បុរសជនមួយចំនួនជួយដល់ពលរដ្ឋកំពុងរងគ្រោះដោយថាពលរដ្ឋជាពលរដ្ឋក្រីក្រហើយភ្នាក់ងារជួយជនរងគ្រោះដីធ្លីនិងជាជនពិការទៀតផង ខ្ញុំផងខ្ញុំជន់រងគ្រោះណាស់ដែលឈីសោជំនួសអាស្រ័យសុបាយគាត់តិចណាស់ចឹងខ្ញុំនឹងជាត្រូវគិតទៅខាងណាទេខ្ញុំនេះទៅស្រ័យក៏វាមិនកើតចឹងមានអសង្ឃអោយអ្នកមានទឹកចិត្តសម្រាប់ជន់ជួយខ្ញុំផងជាសេរីថាវិបាលមើលជាជន់ផងអ្នកដែលគ្នារងគ្រោះធ្ងន់នោះអ្នកស្រីបន្តថារហូតមកដល់ថ្ងៃសុខនេះមិនទាន់មានអាជ្ញាធរណាចុះជួយឬស៊ូសុខទុពីទំហំនៃការខូចខានដោយសារបញ្ហាគ្រោះធម្មជាតិនេះ នៅឡើយទេអគ្គស្នងការនគរបាលជាតិឲ្យដឹងនៅថ្ងៃនេះថាយ៉ាងហោចណាស់មានផ្ទះប្រជាពលរដ្ឋចំនួន12ខ្នងនៅស្រុកចំនួន3ក្នុងខេត្តបាត់ដំបងបានទទួលរងការខូចខាតដោយសារខ្យល់កន្ត្រាក់កាលពីល្ងាចថ្ងៃទី16ខែមីនាឆ្នាំ2017ខ្នងនោះមានស្រុកបាណន់ស្រុកកំរៀងនិងស្រុកបាវលអគ្គស្នងការនគរបាលជាតិបញ្ជាក់ថាក្រោយពីកើតហេតុគ្រោះធម្មជាតិនេះអធិការស្រុកទាំង3បានកំពុងដឹកនាំកម្លាំងនគរបាលសហការជាមួយប្រជាពលរដ្ឋដែលរ
lăng vinh hơi. Cảm bị ngay tì đập ra mùi mì nế mà xa lăng mình ní, cổ xung thuần thiên tức nâng ô tô này dũng, có ban chú nằm năng thá, bởi tì Campuchia nâng miền phình thịa cọng khai bằng tò bằng tù ập tiên, nâng rõ đâu có đau ní, hay có ai nôm oi miền phố, rùn tía, nâng cho cảnh trác mỗi chiều mũi phóng đài, nhóm khu sử cún, VOD Phnom Penh. បាទតេតតឹងទៅនឹងអាកាសធាតុនេះដែរគឺថាប្រទេសកម្ពុជានិងបន្តទទួលរងភ្លៀងកក់ខែបន្តទៀតនៅក្នុងរដូវក្តៅនេះហើយក៏អាចនាំឲ្យមានផ្គររន្ទះនិងខ្យល់កន្ត្រាក់មកជាមួយផងនេះបើតាមការព្យាករណ៍របស់ក្រសួងធនធានទឹកនិងអូតូនិយមការព្យាករណ៍អាកាសធាតុប្រចាំសប្តាហ៍គិតពីថ្ងៃទី17ដល់ថ្ងៃទី21មីនាឆ្នាំ2017របស់ក្រសួងធនធានទឹកនិងអូតូនិយមម្សិលមិញបានដឹងថាកម្ពុជាកំពុងគ្របដណ្ដប់ទៅដោយកម្រិតសម្ពាធទាប
ជាពិសេសនៅតំបន់ខ្ពង់រាបភាគខាងជើងនិងអេសានមានដូចជាខេត្តព្រះវិហារឧត្តរមានជ័យកំពង់ចាមត្បូងឃ្មុំក្រចេះនិងខេត្តរតនគិរីតំបន់សមុទ្រដែលអាចមានភ្លៀងកក់ខ្លាំងដែរគឺមានតែខេត្តកោះកុងមួយទេកាលពីកាលបានដឹងថាកម្រិតកម្ដៅខ្ពស់បំផុតក្នុងសប្តាហ៍នេះគឺពី 32ទៅដល់35អង្សាសេព្រះសង្ឃនឹងពលរដ្ឋរស់នៅភូមិពោអណ្ដែតឃុំព្រៃស្តីស្រុកកោះធំខេត្តកណ្ដាលថាអាជ្ញាធរឃុំពំបានដោះស្រាយបញ្ហារបស់ពួកគាត់ដែលអនុញ្ញាតឲ្យឡានដឹកដីធំៗបើកបរបំផ្លាញផ្លូវដែលកសាងដោយវិភាគទានរបស់ពលរដ្ឋបើទោះបីជាពួកគាត់ធ្លាប់បានតវ៉ាជាច្រើនដងរួចមកហើយ ចាអធិការវត្តពោអណ្ដែតប្រដាច់គុណផាបុផាន់មានសង្ឃដីកាថាផ្លូវនេះត្រូវបានព្រះសង្ឃដឹកនាំពុទ្ធបរិស័ទធ្វើការកសាងដែលមានប្រវែងជាង 1000 ម៉ែត្រចុះពីផ្លូវជាតិលេខ 21 ទៅវត្តពោអណ្ដែត
ព្រះអង្គមានសង្ឃដីកាបន្ថែមថាផ្លូវនេះធ្វើមិនទាន់បានប្រមួយខែស្រួលបួលផងក៏មានឡានដឹកដីធំៗដឹកតាមផ្លូវនេះស្ទើរជារៀងរាល់ថ្ងៃដែលរហូតមកដល់ពេលនេះធ្វើឲ្យផ្នែកខ្លះនៃផ្លូវទទួលរងនៅការខូចខាតជាបណ្ដាបណ្ដាហើយព្រះអង្គបានថែមថាគណៈកម្មការវត្តធ្លាប់ចាក់ទងទៅកាន់អាជ្ញាធរឃុំព្រៃស្ដីឲ្យជួយដោះស្រាយប៉ុន្តែរហូតមកដល់ពេលនេះជាងមួយខែហើយនៅតែមិនទាន់មានដំណោះស្រាយនៅឡើយ ไอ้การตัดไปหลังบ้านก็ทำเลยนั่งเลยเสร็จแล้วก็วัดยังเอาบัตรกับบัตรได้จังเอาเกี่ยวกับบ้านเตยให้มาในเครื่องชาเยื่อทั่วตามฉบับจังมาเรียกตามไปพุ่มให้บรรทัดตอกพุ่มมาเอาจากการช่วยฉบับเตยเตยสมัยเอ้ยลงฉบับพอจะได้ไปได้ไปกวาดเห็นฉบับเชิงจังมาตั้งกวาดกระจายไม่ได้ ពលរដ្ឋរនៅភូមិពោអណ្ដែតលោកជាផាមានប្រសាសន៍ថាផ្លូវនេះកាលពីមិនទាន់ធ្វើពុំទាន់មានឡានដឹកដីណាបើកបកកាត់នោះទេទើបតែពេលសាងសង់រួចទើបមានឡានទាំងនោះបើកបកកាត់លោកថាពលរដ្ឋធ្លាប់ទៅដាក់ពាក្យបណ្ដឹងដល់ផ្ទាល់មាត់ចំនួន 2 ដងនិងដាក់លិខិតមកដងរួចមកហើយតែប្រហូតមកដល់ពេលនេះអាជ្ញាធរឃុំរបស់ខ្លួនមិនទាន់មានចំណាត់ការអ្វីទៅលើឡានដឹកដីទាំងនោះទេក្រៅតែពីការសន្យាថានឹងហៅម្ចាស់ឡានដឹកដីទា
ตาตาเยเยก็ปุ้งอู้กับคนนี้ก็ทางก่อนคำคือคำให้มันตอนบันชื่อครูชื่อต่างก็ร้องอะไรติ๊กตียังไงกูนั่นอะไรก็ได้นึกขึ้นกับตั้งตาตาเยเยก็ชื่อชื่อเก่าใส่เก่าสมอเธอมาให้กูต้องลุกชื่อดอลลังอับเทียดดักร้องมองไอ้ห้องมองชื่อไอ้คนนั้นไอ้กูนั่นอะไรก็ได้นึกขึ้นกับตั้งตาตาเยเยก็มันกูนายเวดักนั่งก็อ่อนนั่นมาต้มแต่หน้าคำกาเป็นเวียจ้าเป็นเวียก็ต้องอาตอดไอ้บ้องตั้งเยกีท่าตั้งเยอาณาตาปไตยอ่อนนั่นก็รุกเต็มมันจะเ
ថាលោកកំពុងជាប់រវល់ការងារជាមួយក្រុមការងាររបស់លោកមន្ត្រីសាធារណការស្រុកកោះធំលោកមីហាក់មានប្រសាសន៍ថាលោកមិនទាន់ទទួលព័ត៌មានពីករណីឡានដឹកដីដឹកបំផ្លាញផ្លូវរបស់ប្រជាពលរដ្ឋនៅភូមិព្រៃស្ដីនេះនៅឡើយទេតែលោកថាលោកនឹងតាក់ទងទៅមេឃុំព្រៃស្ដីដើម្បីបញ្ជាក់ពីបញ្ហានេះនិងរៀបចំដោះស្រាយ បាទតាមពលរដ្ឋផ្លូវដែលពួកគេថាកំពុងរងការខូចខាតដោយសារឡានដឹកដីនេះជាប្រភេទផ្លូវបេតុងដែលត្រូវបានព្រះសង្ឃដឹកនាំពុទ្ធបរិស័ទធ្វើដោយប្រើកម្លាំងនិងថវិកាពលរដ្ឋសាងសង់ដែលការចំណាយសម្រាប់ផ្លូវមួយខ្សែនេះមានតម្លៃប្រមាណ30,000ប្រាំពាន់ដុល្លារអាមេរិក ដោយព្រះអង្គមិនបានចូលបំភ្លឺតាមដីកាកោះរបស់សាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី12មីនាឆ្នាំ2017វេលាម៉ោង8:30នាទីព្រឹកនេះទេដោយព្រះអង្គមានធរៈដីកាថាកំពុងគង់នៅសហរដ្ឋអាមេរិកមានភារកិច្ចនិងបេសកកម្មនៅក្រៅប្រទេសមួយរយៈនឹងត្រូវការពេលវេលាស្វែងរកមេធាវីការពារសិទ្ធិនៅតុលាការលិខិតដដែលបានដឹងទៀតថាព្រះអង្គស្នើសុំបិណ្ឌបាតទៅព្រះរាជអាជ្ញារងសាលាដំបងរាជធានីភ្នំពេញលោកស្រីម៉ាក់នីដើម្បីពន្យាពេល
ដែលកំពុងរស់នៅក្នុងប្រទេសកម្ពុជាតបតាមការស្នើសុំរបស់ភាគីវៀតណាមក្នុងសេចក្តីប្រកាសរួមចុះថ្ងៃទី15មីនាបន្ទាប់ពីកិច្ចប្រជុំលើកទី9ស្តីពីកិច្ចសហប្រតិបត្តិការនិងការអភិវឌ្ឍរវាងបណ្ដាខេត្តជាប់ព្រំដែនកម្ពុជាវៀតណាមហើយដឹងថាក្នុងស្មារតីមិត្តភាពរវាងប្រទេសទាំងពីរភាគីកម្ពុជានិងបន្តចាត់វិធានការសមស្របនានាក្នុងការធានាសិទ្ធិស្របច្បាប់របស់អនិកជនវៀតណាមដែលត្រូវបានប្រព្រឹត្តដោយដែលត្រូវបានប្រព្រឹត្តដោយស្មារតីភាពដោយជាជនបរទេសដទៃទៀតរស់នៅកម្ពុជាដោយស្របច្បាប់និងលិខិតបទដ្ឋានរបស់ប្រទេសកម្ពុជាក្នុងជំនួបជាមួយប្រធានរដ្ឋសភាលោកហេងសំរិនថ្ងៃទី15មីនាលោកផាំមិញ
bình minh rọt mình trời cửa xuống cả bỏ ra tới Việt Nam có bán sản ở chui vòng co lại cả nạng nghiêng xuống đó bản đà trong hôn Việt Nam nâng chui ca phía nạ vì nịu dục đại mục bản đà tôn ở Campuchia vì xe lưu bà nhà hạp này chứ bạp về bọn nâng cả rằng này ní mình trời nịu dục ở thàn ổn tàu bà vết thật lọc bàn ở đằng thà chôn bỏ ra tới luôn ở Campuchia miền bà màn đọc bà mùi bữa nẹ khả nông nước chân chiệt Việt Nam miền tràn chính kế cư miền chiêng cao sập bà mùn phía rối hỏi chân chiệt Việt Nam miền bà màn chiêng bà mùi bữa nẹ đại bàn càng cặp ai cả xa khóc bọc ở đây บาลอนดาสนับจิตติเมตรัยในทั้งไงศกนี้สลาดดับบงริจิตินีพนมเป็งบันบักสาวนาการจมนมจมเรียเรื่องโลกซ้ำแรงซีมวยการในเตี้ยจมเวนดาโลกอาอังทารอทาผิบาลเลอปิกรอยคิดตะกามเลอโลกการไหลกราบิสาวนาการจิงปีเมาจากกรมจมนมจมเรียในสลาดดับบงริจิตินีพนมเป็งบันสำหรับเลิกเปรประกาศสากรมเตอร์ทั้งไงตีสามศพคายมีนาชนะปีปอนดับปรมปีขังมกนี้แต่ต้นหนึ่ง ในสลาดดับบงริทนิพนมเป็งบานบางสาวนาการจำนวนจำเรียสนมเรื่องโลกนิยรมันไตรได้บ้านประดังโลกสามเรียงสี่ตามระยะเมธีวีระบอบขลุ่นปีบดบอร์ฮาเกจิซาเทระนะนงโยงโยงมังกรอเมียนเพียบวกวัวทุนท่อดาวสันสกสังกุมใกล้โลกสามเรียงสี่บานใหญ่แท้รัฐาภิบาลในปีใกล้การสำลับโลกไก่ไหลใกล้เป็นจับสาวนาการเชียงปีเมาใจกรามจำนวนจำเรียในสลาดดับบงริทนิพนมเป็งโลกเอเทวดาสำหรับท้าสากรมนี่นังประกาศในทั้งไงตีสามสักขายมีเนี่ยขังหมกนี่เมธีวีกาปีกได้ไอโลกคนแสนคือโ
ដែលបានធ្វើឲ្យមានការបំផ្លាញបំផ្លាញការពិតទម្លាក់កំហុសទៅលើរាជរដ្ឋាភិបាលដូចគ្នា យ៉ាងណាក៏ដោយមេធាវីការពីក្តីឲ្យលោកសំរងស៊ីគឺលោកសំសកុងមានប្រសាសន៍ថាកូនក្តីរបស់លោកមិនបានប្រព្រឹត្តបទល្មើសដោយការចោទប្រកាន់ដោយថាការលើកឡើងរបស់កូនក្តីរបស់លោកមិនបានចោទប្រកាន់ទៅលើលោកនាយករដ្ឋមន្ត្រីនោះទេមិនក៏ដោយលើរដ្ឋាភិបាលទេរដ្ឋាភិបាលទេខ្ញុំលើកឡើងទៅសាវនាការគឺថារដ្ឋាភិបាលនេះគឺអាចជាមនុស្សមួយក្រុមដែលគាត់ជារដ្ឋាភិបាលដែរប៉ុន្តែគាត់ធ្វើខុសទៅនឹងគោលការណ៍រដ្ឋ
ហើយតែទៅទៅនឹងជាថាក៏អំណាចដែលយើងលើក្នុងនៃជាទីទៅគឺសម្ដៅទៅលើក្រុមមនុស្សនៅតាមមូលដ្ឋានឬក៏រដ្ឋបាលតាមមូលដ្ឋានប៉ុន្តែគឺមិននៅក្នុងការនិយាយរបស់ហោកូនក្តីគឺមិនបានសម្ដៅទៅលើរដ្ឋបាលនៅខាងសង្កាត់ណាឬក៏ចុកថាឃុំណាឬគឺគាត់មានទីទៅទៅក្នុងយ៉ាងវិទ្យុទីទាំងការសំខាន់ណាអតីតប្រធានគណៈបក្សសង្គ្រោះជាតិគឺលោកសំរងស៊ីដែលកំពុងនៅប្រទេសខ្លួនទៅក្រៅប្រទេសនោះ កំពុងជាប់បណ្ដឹងជាច្រើននៅតុលាការដែលបណ្ដឹងទាំងនោះរួមមានបណ្ដឹងបរិហាកែលោកហៅលំហុងជាដើមហើយការពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2016លោកសំរងស៊ីត្រូវបានសាលាដំបូងរាជធានីភ្នំពេញកាត់ទោសកំបាំងមុខបង្គាប់ឲ្យលោកបងប្រាក់សរុប 5 ដើម្បីវិលចូលសង្វេនយោបាយនោះទេក្រោយការលាលែងពីតំណែងជាប្រធានគណៈបកប្រឆាំងខ្ញុំខណ្ឌលក្ខណៈ VOD ភ្នំពេញកុមារដែលមានអាយុចន្លោះពី4ទៅ6ឆ្នាំចំនួន4នាក់បានលួងទឹកស្រះស្លាប់នៅស្រុកបារាយខេត្តកំពង់ធំនៅពេលដែលពួកគេចុះលេងទឹកស្រះជាមួយគ្នាដោយមិនមានមនុស្សចាស់នៅក្បែរនោះកញ្ញាទីនឆេងអនជាអ្នកចិត្តខាងបានដឹងរឿងនេះឲ្យដឹងថាកុមារទាំង4បានលួងទឹក ស្រះកាលពីវេលាថ្ងៃត្រង់ថ្ងៃម្សិលមិញកញ្ញាបានដឹងទៀតថាហេតុការណ៍នេះកើតឡើងនៅក្នុងភូមិសំរោងឃុំចុងដងហើយកុមារចំនួន4នាក់នោះគឺប្រុសទាំងអស់3នាក់ជាបងប្អូនជីដូនមួយនិងម្នាក់ទៀតជាអ្នកជិតខាងកញ្ញា
ឆេងអនបានដឹងដែរថាសពកុមារទាំងបួនត្រូវបានឪពុកម្ដាយយកទៅធ្វើបុណ្យនិងបញ្ចុះនៅកន្លែងជាមួយជាមួយនៅថ្ងៃសុក្រនេះបាទលោកសំទោសបាទលោកអ្នកស្ដាប់ជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិលោកនៅនឹងបានស្ដាប់បទវិភាគសួរថាតើនឹងមានការប្រែប្រួលដោយម្ដេចក្រោយពីអវត្តមានរបស់លោកសុកអាន វីអូឌីព័ត៌មានឯករាជ្យព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដល់លោកពៅមេតាព័ត៌មានអន្តរជាតិចាប់ផ្ដើមចេញពីតុលាការហុងកុងកាត់ទោសក្រុមយុវជនតវ៉ាឲ្យជាប់ពន្ធនាគារម្នាក់3ឆ្នាំយុវជនដែលសកម្មក្នុងការតវ៉ាទាមទារឲ្យជ្រើសរើសមេដឹកនាំតាមបែបលទ្ធិប្រជាធិបតេយ្យ3នាក់ត្រូវតុលាការហុងកុងកាត់ទោសឲ្យជាប់ពន្ធនាគារនៅថ្ងៃសុក្រនេះគឺម្នាក់3ឆ្នាំ ដោយចោតពូកេថាប្រឆាំងរដ្ឋអំណាចចិនកាលពីឆ្នាំមុនដែលបង្កភាពតានតឹងការសម្រេចឃុំខ្លួននេះគឺចាប់ផ្ដើមឡើងនៅមុន1សប្ដាហ៍នៃការបោះឆ្នោតនៅហុងកុងដើម្បីជ្រើសរើសមេដឹកនាំថ្មីខណៈដែលអ្នកសកម្មក្នុងការធ្វើយុទ្ធនាការទាមទារតាមបែបលទ្ធិប្រជាធិបតេយ្យត្រូវរារាំងមិនឲ្យចូលរួមប្រកួតប្រជែងនោះទេក្រុមសកម្មជនផ្សេងទៀតបានថ្លែងថាពួកគេនឹងចេញមុខតវ៉ានៅថ្ងៃទី 26 ខែមីនាជាថ្ងៃបោះឆ្នោតជ្រើសរើសមេដឹកនាំគឺនឹងបង្កើតគណៈកម្មាធិការដែលមានសមាជិកចំនួន 1194កើសបួននាក់ដើម្បីការពារផលប្រយោជន៍រួមសកម្មជនបីនាក់ដែលតុលាការសម្រេចឲ្យជាប់ពន្ធនាគារនៅថ្ងៃនេះរងការចោទថាបានធ្វើកុបកម្មបង្កើតឲ្យមានចលាចលការពីខែកុម្ភៈឆ្នាំ2016ជាចំណុចមួយដែលរដ្ឋអំណាចទីក្រុងប៉េកាំងកំពុងតែមានការព្រួយបារម្ភខ្លាំង ចំពោះដែនដីស្វយ័តហុងកុងទោះយ៉ាងណាក្នុងចំណោមអ្នកទាំងបីអ្នកដែលជាប់ពន្ធនាគារនេះមិនមែនជាអ្នកល្បីលេចធ្លោក្នុងការចេញមុខតវ៉ានៅពេលកន្លងមកនោះទេក្នុងចំណោមអ្នកទាំងបីនោះគឺពីរអ្នកជាសិស្សហើយមានអាយុម្នាក់អាយុ23ឆ្នាំម្នាក់អាយុ30ឆ្នាំនិងម្នាក់ទៀតអាយុ31ឆ្នាំ ចំណែកពីប្រទេសមីយ៉ាន់ម៉ាតុលាការមីយ៉ាន់ម៉ាបានបង្ហាញមុខមនុស្ស4នាក់ជាប់ពាក់ព័ន្ធទៅនឹងការសម្លាប់មេធាវីការពាររដ្ឋាភិបាលនៅពេលកន្លងទៅ បរោះ 4នាក់ដែលរងការចោទថាជាប់ពាក់ព័ន្ធនឹងការសម្លាប់មេធាវីនិងជាទីប្រឹក្សារបស់រដ្ឋាភិបាលមីយ៉ាន់ម៉ាត្រូវបានសម្ាតតកិច្ចបង្ហាញខ្លួននៅតុលាការនៅព្រឹកថ្ងៃសុក្រនេះនៅក្នុងទីក្រុងយ៉ងគុនលោកគូនីត្រូវបានឃាតកោបាញ់សម្លាប់កាលពីចុងខែមករានៅកណ្ដាលថ្ងៃស្ថិតនៅខាងក្រៅប្រលានយន្តហោះយ៉ងគុន នៅពេលដែលលោករងចាំរថយន្តមកទទួលខណៈដែលលោកពោចៅនៅនឹងដៃប្រុសទាំង4នាក់នោះត្រូវបានបញ្ជូនទៅកាន់តុលាការហើយតុលាការចាប់ប្រកាន់នៅថ្ងៃសុក្រនេះក្នុងចំណោមអ្នកទាំងនោះគឺ2នាក់រងការចោទថាបានផ្ដល់លុយផ្ដល់អាវុធនិងផ្ដល់មធ្យោបាយដឹកជញ្ជូនខ្មាំងកំភ្លើងទៅកន្លែងកើតហេតុនេះបើតាមទីភ្នាក់ងារសារព័ត៌មាន AFP ព័ត៌មានអន្តរជាតិមួយទៀតតកតងទៅនឹងរឿងអាស្រូវរបស់សាលារៀនមួយពាក់ព័ន្ធទៅនឹងត្រកូលរបស់នាយករដ្ឋមន្ត្រីជប៉ុនមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលជប៉ុនបានថ្លែងនៅថ្ងៃសុក្រនេះថាភរិយារបស់នាយករដ្ឋមន្ត្រីស៊ីនហ្សូអាបេមិនបានបរិច្ចាគលុយទៅឲ្យសាលារៀនមួយដែលកំពុងមានភាពចម្រូងចម្រាសថាជាប់ពាក់ព័ន្ធទៅនឹងរឿងអាស្រូវនយោបាយនោះទេប្រធានគណៈរដ្ឋមន្ត្រីរបស់ជប៉ុនគឺលោក យូហ៊ីហ៊ីដេស៊ូកាបានថ្លែងថាលោកបានបញ្ជាក់ជាមួយលោកអាបេហើយថារូបលោកផ្ទាល់រួមជាមួយភរិយាផងមិនបានបរិច្ចាគលុយទៅឲ្យសាលារៀនដែលកំពុងរងការចោទថាយកឈ្មោះនិងឥទ្ធិពលរបស់រដ្ឋាភិបាលទៅប្រកបមុខរបរនោះទេលោកបន្តថាក្រុមការងាររដ្ឋាភិបាលក៏បានពិនិត្យមើលដែរថាតើភរិយារបស់លោកអាបេគឺលោកស្រីអាគីបានបរិច្ចាគប្រាក់ ទៅឲ្យសាលារៀននោះឬអត់ហើយថាជាលទ្ធផលគឺมันមានការបរិច្ចាគនោះទេនេះបើតាមទីភ្នាក់ងារសារព័ត៌មានរយទ័រលោកអាបេបានបដិសេធរាល់ការចោទថារូបលោកឬភរិយារបស់លោកបានអន្តរាគមន៍ក្នុងការផ្ដល់ដីនិងជំរុញផ្សេងៗឲ្យមានដំណើរការល្អដល់សាលារៀនមួយដែលមានឈ្មោះថាមូរីតូមូសាខឿនដែលជាសាលារៀនមួយដែលមានឈ្មោះល្បី ព័ត៌មានអន្តរជាតិចុងក្រោយតកតងទៅនឹងសហរដ្ឋអាមេរិកជំរុញឲ្យសម្ព័ន្ធមិត្តស្វែងរកវិធីសាស្ត្រថ្មីក្នុងការដោះស្រាយវិបត្តិអាវុធនុយក្លេអ៊ែរនៅកូរ៉េខាងជើងរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកបានថ្លែងនៅពេលទៅបំពេញទស្សនកិច្ចនៅប្រទេសជប៉ុន
ការពីថ្ងៃប្រហោះម្សិលមិញថាការខិតខំប្រឹងប្រែងទប់ស្កាត់កម្មវិធីអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងពីទស្សវត្សកន្លងទៅនេះមិនទទួលបានលទ្ធផលនោះទេដូច្នេះត្រូវបង្កើតយុទ្ធសាស្ត្រថ្មីដើម្បីដោះស្រាយបញ្ហានេះក្នុងយុទ្ធសាស្ត្រថ្មីនោះលោករិទ្ធធីលឺសិនក៏បានលើកឡើងថាចិនត្រូវចូលរួមចំណែកឲ្យសកម្មក្នុងការដោះស្រាយបញ្ហានេះក្នុងដំណើរឈានចូលការដោះស្រាយវិបត្តិការទូតដែលធំនេះ រដ្ឋមន្ត្រីការបរទេសរបស់អាមេរិកកំពុងតែពង្រឹងទំនាក់ទំនងជាមួយសម្ព័ន្ធមិត្តនៅអាស៊ីហើយបញ្ជាក់ថាអាមេរិកនៅតែស្ថិតនៅជាមួយពួកគេក្នុងការប្រឈមមុខចំពោះការគំរាមកំហែងពីកម្មវិធីអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងនេះបើតាមទីភ្នាក់ងារសារព័ត៌មាន AFP លោកបានព្រមានថាគោលនយោបាយនិងការដាក់ទណ្ឌកម្មទៅលើកូរ៉េខាងជើងនៅពេលកន្លងទៅគឺមិនទទួលបានលទ្ធផលនោះទេលោកបានសង្កត់ធ្ងន់ថា អ្វីដែលសំខាន់នៅពេលនេះគឺការរៀបចំផែនការថ្មីទាំងការទូតនិងការដាក់សម្ពាធផ្សេងៗទៀតដើម្បីបង្ខំឲ្យកូរ៉េខាងជើងទម្លាក់ចោលកម្មវិធីអាវុធនុយក្លេអ៊ែររដ្ឋមន្ត្រីការបរទេសរបស់អាមេរិករូបនេះបានបញ្ជាក់ថាសហរដ្ឋអាមេរិកនៅតែធ្វើការយ៉ាងជិតស្និទ្ធជាមួយសម្ព័ន្ធមិត្តជប៉ុននិងកូរ៉េខាងត្បូងដើម្បីដោះស្រាយបញ្ហាប្រឈមជាមួយកូរ៉េខាងជើង មេដឹកនាំកូរ៉េខាងជើងជាញឹកញាប់តែងតែបាញ់សារល្បងអាវុធមីស៊ីលនិងអាវុធនុយក្លេអ៊ែរហើយក៏បានគំរាមជាញឹកញាប់ក្នុងការប្រកាសសង្គ្រាម វីកំទេចសហរដ្ឋអាមេរិកជប៉ុននិងកូរ៉េខាងត្បូងផងដែរលោកអ្នកអាចស្ដាប់ឬអានព័ត៌មាន VOD ឡើងវិញតាមរយៈគេហទំព័រ www.vodhotnews.com លោកសុកអានជាឧបនាយករដ្ឋមន្ត្រីដែលទទួលមរណភាពនៅក្នុងអាយុ66ឆ្នាំបានកាន់មុខតំណែងជាច្រើននៅក្នុងស្ថាប័នរដ្ឋលោកជាមនុស្សទី14ក្នុងជួរគណៈបកប្រជាជនកម្ពុជាដែលកាន់អំណាចជាង30ឆ្នាំមកនេះលោកក៏ជាមនុស្សមានសមត្ថភាពខ្ពស់ជាងគេម្នាក់ក្នុងជួរគណៈបកនេះតាំងពីដំបូងតែនៅមានការប្រែប្រួលដោយមិនដាច់ក្រោយពីអវត្តមានលោកសុកអានលោកអឹងប៊ុនថនរៀបរៀងបទវិភាគនេះជូន យោងតាមគេហទំព័រwiki.media បានបង្ហាញថាលោកសុកអានបានកាន់កាប់មុខតំណែងយ៉ាងតិច 10 កន្លែងមុខតំណែងសំខាន់ៗទាំងនោះរួមមានជាសមាជិករដ្ឋសភាមណ្ឌលតាកែវជារដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីជាប្រធានក្រុមប្រឹក្សាគណៈតំណងរដ្ឋបាលជាប្រធានអាជ្ញាធរជាតិអប្សរាជាប្រធានអាជ្ញាធរជាតិប្រេងកាតជាប្រធានអាជ្ញាធរជាតិដោះស្រាយទំនាស់ដីធ្លី ជាប្រធានគណៈកម្មាធិការទទួលស្គាល់គុណភាពអប់រំនៃកម្ពុជាជាប្រធានក្រុមប្រឹក្សាភិបាលរាជបណ្ឌិតសភាវិជ្ជាជីវៈតុលាការជាប្រធានក្រុមការងារដើម្បីកាត់ទោសខ្មែរក្រហមជាប្រធានក្រុមប្រឹក្សាភិបាលសាលាភូមិន្ទរដ្ឋបាលជាប្រធានគណៈកម្មាធិការជាតិវិនិយោគរបស់រដ្ឋលើសហគ្រាសចំការកៅស៊ូក្រុមហ៊ុនសំប្រាក់កសិកម្មនិងក្រុមហ៊ុនជលផល នឹងទួនាទីមួយទៀតគឺជាអនុប្រធានវិទ្យាស្ថានជាតិប្រជាធិបតេយ្យសម្រាប់អ្នកនិយមកណ្ដាលនៅអាស៊ីប៉ាស៊ីហ្វិកនៅតាមបណ្ដាញសង្គមមានការរិះគន់ជាបន្តបន្ទាប់ដោយប្រៀបធៀបលោកសុកអានទៅនឹងព្រះនរាយដែលមានដៃដប់ប៉ុន្តែនៅរយៈពេលប្រមាណឆ្នាំចុងក្រោយនេះទួនាទីលោកសុកអានបានកើនឡើងរហូតដល់ជាង20ស្ថាប័នជាតិនេះដោយយោងតាមបណ្ដាញផ្សព្វផ្សាយមួយចំនួន អ្នកតាមដានសង្គមមួយចំនួនលើកឡើងថាក្រោយការស្លាប់របស់បកជនដែលមានឥទ្ធិពលរូបនេះបានធ្វើឲ្យមានការប្រែប្រួលទាំងផ្ទៃក្នុងខ្លះរបស់គណៈបកប្រជាជនកម្ពុជាហើយក៏មានការប្រែប្រួលផងដែរចំពោះមុខតំណែងនិងទួនាទីនៅក្នុងស្ថាប័នរដ្ឋសំខាន់សម្រាប់លោកមនុស្សនេះអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមមានប្រសាសន៍ថាលោកនៅរងចាំមើលដែរថានឹងមានការប្រែប្រួលអ្វីខ្លះក្រោយពីអវត្តមានមនុស្សម្នាក់ដែលកាន់តួនាទីរាប់សិបកន្លែងនោះ
ในขนมกระนาบปะปีจวนนั่นนะยิ่งขึ้นกระนาบปะนั่นยิ่งดูสกอตไทยต้องมองแม่นก็ต้องแต่ยิ่งสกอตนี้ยิ่งไปยิ่งยุ่งก็ตัดกลอบเรียนภาษาไทยบ่อติดก็เต้เหมือนนี่นะแต่ขนมกระนาบปะปีจวนบ้านเรียนนานแต่ขนมประเทศบ้านที่นี่นะยิ่งยิ่งเสียงงามมวยได้ปราบทาชนเช่นมนุษย์ภายในมันเต้าสมบูรณ์ประมาณได้สำหรับในขณะขังเลื้อนะว่าในขณะมันจำปะนะยิ่งการบัดบอยดำสกอันก็เสียการบัดบอง การสืบทอดจากบรรพบุรุษกบาลนั่นเองคือการสืบทอดนั่นนะยังมือเติ้ลบัดบังยึดตะกอบตัวนี้คือสัตว์ที่มนุษย์สำคัญในสมองจู่กระนั้นสะเทือนบ้าง
ដោយមានការចូលរួមរំលែកទុកផងនោះលោកមនិតសាមអ៊ីនមានប្រសាសន៍ថាការស្លាប់របស់លោកសុកអានគឺជាការបាត់បង់អ្នកយុទ្ធសាស្ត្រដ៏សំខាន់មួយរបស់គណៈបកកណ្ដាលអំណាចយូរឆ្នាំមកនេះ ការបាត់បង់រុកលោកជាសញ្ញាអាចបាត់បង់អ្នកយុទ្ធសាស្ត្រដ៏សំខាន់មួយរបស់គណៈបកប្រជាជនប៉ុន្តែខ្ញុំមិនអាចដឹងថាគណៈបកប្រជាជនគាត់មានអ្នកនោះលោកឧបនាយករដ្ឋមន្ត្រីសុខអាននិងក្នុងកម្រិតណាជាងមិនអាចបានដឹងដែរព្រោះមិនអត់ទេនេះយើងគ្រាន់តែដឹងថាលោកមានស្នាដៃធំធេងក្នុងការកំណត់យុទ្ធសាស្ត្ររបស់គណៈបកប្រជាជនព្រោះរឿងជាតិយើងសង្កេតឃើញថាស្នាដៃលេចធ្លោមួយរបស់លោកឧបនាយករដ្ឋមន្ត្រីសុខអានគ
ដែលកាន់កាប់ស្ថាប័នជាតិជាច្រើនលើសលប់នោះប្រគល់ទៅឲ្យយុវជនជំនាន់ក្រោយដែលមានសមត្ថភាពជាអ្នកដឹកនាំវិញម្តង លោកមាននេះវិភាកថានៅពេលអស់ពីលោកសុកអានទៅរដ្ឋាភិបាលអាចនឹងធ្វើកំណែតម្រង់ខ្លះទៀតក្នុងការដឹកនាំរដ្ឋាភិបាលបាទអានេះវាត្រូវតែធ្វើហើយខ្ញុំមិនជឿថាគេនឹងអាចយកមនុស្សអ្នកណាម្នាក់ហើយឲ្យមកធ្វើមន្ត្រីដៃ100ជាងទៀតទេសង្កត់ជានមានការកាត់តទៅឲ្យទៅខាងមន្ត្រីផ្សេងៗនឹងមានការឬក៏រំលីចោលយន្តការដែលច្រោមការទ្រទ្រង់របស់អាយដាមសុកអាននឹងមិនចំនួនធំហើយឲ្យទៅតាមក្រសួងតាមអីវិញណា លោកសាមអ៊ីនវិញយល់ថាបើទោះបីជាមានការកែតម្រង់នៅក្នុងស្ថាប័នរដ្ឋបានខ្លះក្រោយពីលោកសុកអានស្លាប់ក៏ដោយតែលោកមិនរំពឹងថាមានការផ្លាស់ប្ដូរជាទ្រង់ទ្រាយធំនោះទេប៉ុន្តែជាការបែងចែកជូនទីជាច្រើននឹងទៅឲ្យយុវជនរឿងមួយក៏អ្នកជំនាន់ថ្មីដែលមានអ្នកកំណត់ជឿនលឿននិងមានអ្នកកំណត់ដូចដើមមានច្រើនសម្រាប់ធ្វើការកែតម្រង់ពីកិច្ចជឿនល្អសម្រាប់ប្រព័ន្ធអភិបាលកិច្ចនៅស្រុកខ្មែរប៉ុន្តែទោះបីយ
ประมาณ 75,000 ดอลลาร์อเมริกาដើម្បីរៀបចំបន្សពជូនលោកសុកអាន ការចំណាយថវិកាជាតិច្រើនបែបនេះត្រូវរងការរិះគន់ពីសំណាក់តំណាងរាជគណៈបកប្រឆាំងនិងអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនប៉ុន្តែអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានការពារថាលោកសុកអានមានគុណតម្លៃបម្រើការងារជាតិបានច្រើនជាងថវិកាជាតិ 75,000 ដុល្លារនោះទៅទៀតការពីថ្ងៃទី16ខែមីនាពលគឺមួយថ្ងៃក្រោយពីលេខធ្លាយសំណើចាយថវិកាជាតិប្រហែល75,000ដុល្លារនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសតែងតាំងលោកអបអនយុត្តរដ្ឋមន្ត្រីប៊ុនឈិនឲ្យធ្វើជារដ្ឋមន្ត្រីស្ដីទីនៃទីស្ដីការគណៈរដ្ឋមន្ត្រីវិញម្ដងប៉ុន្តែតួនាទីផ្សេងទៀតរដ្ឋាភិបាលនៅមិនទាន់ប្រកាសតែងតាំងអ្នកណាចំនួនលោកសុកអាននោះឡើយខ្ញុំអឹកប៊ុនថន លោកអ្នកអាចផ្ដល់ព័ត៌មានមកកាន់ VOD តាមទូរស័ព្ទលេខ 092 92 19 02 និង 060 50 50 និង 50. បាទលោកអ្នកស្ដាប់ជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗ មានដូចតទៅ នៅថ្ងៃសុក្រនេះតំណាងរាស្ត្របប្រឆាំងមួយក្រុមបានបន្តចុះទៅសួរសុខទុក្ខសកម្មជនរបស់ខ្លួនដែលកំពុងជាប់ឃុំនៅពន្ធនាគារព្រៃសរក្រោយចេញពីសួរសុខទុក្ខមន្ត្រីជាន់ខ្ពស់មួយរូបរបស់គណៈបកនេះបានអះអាងថាអ្នកដែលកំពុងជាប់ឃុំជំរុញឲ្យបន្តស្វែងរកជួបបកកណ្ដាលអំណាចដើម្បីបានដោះលែងពួកគេឲ្យបាននៅក្រៅឃុំបន្ថែមពីនេះទៀតមន្ត្រីជាន់ខ្ពស់បប្រឆាំងដែលបានចូលសួរសុខទុក្ខអះអាងថាបកនេះនឹងពិចារណាលុប
ពីម្សិលមិញមានគ្រោះធម្មជាតិមួយកើតឡើងនៅក្នុងខេត្តបាត់ដំបងដែលមានខ្យល់កន្ត្រាក់លាយឡំជាមួយនឹងទឹកភ្លៀងដែលបានបោកបក់បណ្ដាលឲ្យផ្ទះពលរដ្ឋមួយចំនួននៅក្នុងខេត្តនេះរងការខូចខាតអស់ជាង10ខ្នងខណៈក្រសួងធនធានទឹកនិងឧតុនិយមប្រកាសថាកម្ពុជានឹងមានភ្លៀងធ្លាក់កក់ខែចាប់ពីថ្ងៃទី15ដល់ថ្ងៃទី23មីនានេះបាទតេតងជាមួយនឹង
រឿងអាកាសធាតុនេះដែរក្រសួងធនធានទឹកនិងអតុនិយមបានដឹងថាចាប់ពីថ្ងៃទី12ដល់ថ្ងៃទី21ខែមីនាឆ្នាំ2017នេះកម្ពុជាគឺកំពុងស្ថិតនៅក្រោមការគ្រប់គ្រងដោតដល់កម្រិតសម្ពាធទាបហើយភ្លៀងកក់ខែបន្តធ្លាក់នៅតាមបណ្ដាខេត្តនៅតំបន់វាលទំនាបមានដូចជាខេត្តពោធិ៍សាត់បាត់ដំបងបន្ទាយមានជ័យសៀមរាបកំពង់ធំនិងខេត្តព្រៃវែងចំណែកបណ្ដាខេត្តតំបន់ខ្ពង់រាបភាគខាងជើងនិងឦសានមានដូចជាខេត្តព្រះវិហារឧត្តរ
បាទពលរដ្ឋរស់នៅឃុំមួយនៅខេត្តកណ្ដាលចៅរញ្ញាធោថាបានអនុញ្ញាតឲ្យឡានដឹកដីធំធំដឹកបំផ្លាញផ្លូវដែលពួកគេធ្វើដោយពំបានមានវិធានការទប់ស្កាត់ពួកគេថាពួកគេបានដាក់លិខិតទៅសាលាឃុំជាងមួយខែហើយតែរហូតមកដល់ពេលនេះពុំមានការឆ្លើយតបយ៉ាងណាពីសាលាឃុំនោះទេក្រៅពីការសន្យាថាក្រៅពីការសន្យាដែលមិនទាន់ចេញជារូបរាង ព្រះរាជគុណបុត្របន្ទិញអះអាងថាព្រះអង្គនឹងមិនចូលបំភ្លឺនៅតុលាការពាក់ព័ន្ធទៅនឹងសំណុំរឿងដែលគេចោទថាបរិហាគេជាសាធារណៈនោះទេដោយព្រះអង្គជាប់បំពេញបេសកកម្មនៅក្រៅប្រទេសនិងមិនមានមេធាវីការពារក្តីនៅឡើយក្នុងលិខិតចុះថ្ងៃទី16មីនាដែលព្រះរាជគុណបុត្របន្ទិញបានបង្ហោះនៅលើ Facebook របស់ព្រះអង្គនៅថ្ងៃនេះមានខ្លឹមសារថាព្រះអង្គមិនបានចូលបំភ្លឺតាមដីកាកោះរបស់សាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី17មីនាឆ្នាំ2017វេលាម៉ោង8:30នាទីព្រឹកនេះទេដោយព្រះអង្គមានធារកិច្ចថាកំពុងគង់នៅសហរដ្ឋអាមេរិកមានភារកិច្ចនៅបេសកកម្មនៅក្រៅប្រទេសមួយរយៈនិងត្រូវការពេលវេលាស្វែងរកមេធាវីការពារសិទ្ធិនៅតុលាការលិខិតដដែលបានដឹងទៀតថាព្រះអង្គសូមបិណ្ឌបាតទៅព្រះរាជអាជ្ញារងសាលាដំបងរាជធានីភ្នំពេញលោកស្រី
ស្ដីពីកិច្ចសហប្រតិបត្តិការនិងការអភិវឌ្ឍរវាងបណ្ដាខេត្តជាប់ព្រំដែនកម្ពុជាវៀតណាមឲ្យដឹងថាក្នុងស្មារតីមិត្តភាពរវាងប្រទេសទាំងពីរភាគីកម្ពុជានិងបន្តចាត់វិធានការសមស្របនានាក្នុងការធានាសិទ្ធិស្របច្បាប់របស់អ្នកជនវៀតណាមដែលត្រូវបានប្រព្រឹត្តដោយស្មារតីភាពដូចជាជនបរទេសដទៃទៀតរួមនៅកម្ពុជាដោយស្របច្បាប់និងលិខិតបទប្បញ្ញត្តិរបស់ប្រទេសកម្ពុជាក្នុងចំនួនជាមួយប្រធានរដ្ឋសភាលោកហេងសំរិនដែលថ្ង
ដែលមានការប្រកាសសង្គ្រាមនិងជួយការពារអ្នកវិនិយោគទុនដែលមកបណ្ដាក់ទុននៅកម្ពុជាពិសេសលើបញ្ហាផ្នែកច្បាប់ បានដឹកថ្ងៃសុកនេះសាលាដំបងរាជធានីភ្នំពេញបានបើកសវនាការចំណងចម្រាស់រឿងលោកសំរង្ស៊ីមួយករណីទៀតលោកអាហាងថារដ្ឋាភិបាលនៅពីក្រោយឃាតកម្មលោកកែមលីក្រៅពីសវនាការជាង 2 ម៉ោងចៅក្រុមចំណងចម្រាស់នៃសាលាដំបងរាជធានីភ្នំពេញបានសម្រេចលើកពេលប្រកាសសាលក្រុមទៅថ្ងៃទី 30 ខែមីនាឆ្នាំ 2017ខាងមុខនេះតទៅនឹងរឿងនេះមេធាវីការពារក្តីឲ្យលោកនាយរដ្ឋមន្ត្រីបានបង្ហាញចំណឿថាតុលាការនឹងកាត់ក្តីឲ្យលោកហ៊ុនសែន
ស្រះស្លាប់នៅស្រុកបារាយខេត្តកំពង់ធំនៅពេលដែលពួកគេចុះលេងទឹកស្រះជាមួយគ្នាដោយមិនមានមនុស្សចាស់នៅក្បែរនោះកញ្ញាទីនឆេងអនជាអ្នកចិត្តខាងដែលបានដឹងរឿងនេះបានដឹងថាកុមារទាំង 4 បានលង់ទឹកស្រះកាលពីវេលាថ្ងៃត្រង់ម្សិលមិញកញ្ញាដឹងទៀតថាហេតុការណ៍នេះកើតឡើងនៅភូមិសំរោងឃុំចុងដងហើយក្នុងចំណោមកុមារ4នាក់នោះគឺប្រុសទាំងអស់3នាក់ជាបងប្អូនជីដូនមួយនិងម្នាក់ទៀតជាអ្នកចិត្តខាង បាទលោកនានីអ្នកស្ដាប់ជាទីមេត្រីព័ត៌កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ដែលបានផ្សាយជូនលោកនានីស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទហ៊ុនសេរីវត្តនិងអ្នកបញ្ជាម៉ាស៊ីនផ្សាយរួមទាំងសហការីសូមអរគុណសូមជម្រាបលា